សួស្តីបងប្អូនទាំងអស់គ្នាឥឡូវថ្ងៃនេះគឺខ្ញុំបានផលិតនៅវីដេអូមួយទៀតហើយណាតាក់ទងជាមួយនឹងការបង្រៀនភាសាអង់គ្លេសដដែលនៅក្នុងមេរៀននេះគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាឲ្យធ្វើការប្រៀបធៀបទៅលើការប្រើប្រាស់នៅពាក្យចំនួន3គឺមានពាក្យ the same as ពាក្យ similar to ហើយនឹងពាក្យ different from ពាក្យទាំង3នេះបើយើងប្រែទៅមានពាក្យទី1មាន the same as នេះយើងប្រែថាដូចគ្នាហើយពាក្យ similar to នេះយើងប្រែថាស្រដៀងគ្នាហើយពាក្យ different from នេះមានន័យថាផ្សេងពីគ្នាតោះឥឡូវនេះយើងចង់ដឹងថាតើអាពាក្យទាំង3នេះគឺយើងប្រើប្រាស់វាដោយរបៀបណាហើយវាមានភាពខុសគ្នាយ៉ាងម៉េចអូខេឥឡូវនេះមុននឹងចូលទៅដល់ការសិក្សានៅក្នុងពាក្យទាំង3នេះខ្ញុំចង់ឲ្យបងប្អូនដែលអត់ទាន់បានជួយចុច Subscribe ឬក៏ជួយចុចសញ្ញាកណ្ដឹងទេបងប្អូនអាចជួយចុចផងដើម្បីលើកទឹកចិត្តនៅក្នុងការផលិតនៅវីដេអូរបស់ខ្ញុំបាននេះតោះឥឡូវយើងចូលទៅដល់ការសិក្សាទាំងអស់គ្នាអូខេឥឡូវនេះគឺខ្ញុំនឹងលើកយកនៅការបង្រៀនតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យ the same as មុនពាក្យ the same as អូខេពាក្យ the same as នេះពាក្យ the same as នៅពេលនេះមានន័យយើងចង់មានន័យថាដូចគ្នាដូចគ្នាឥឡូវនេះយើងមើលនៅក្នុងរូបភាព A ហើយនិងរូបភាព B អញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលរូបភាព A និងរូបភាព B នេះគឺវាមានលក្ខណៈដូចគ្នាបេះបិទតែម្ដងណាអញ្ចឹងមានន័យកាលណាវាមានលក្ខណៈដូចគ្នាអញ្ចឹងគឺយើងត្រូវតែប្រើពាក្យ the same as តោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍ដែលខ្ញុំបានបង្ហាញណាឥឡូវយើងមើលឧទាហរណ៍ទី1ខ្ញុំដាក់ថា A and B are the same ឃើញទេ A and B are the same មានន័យថា A ហើយនិង B នេះគឺវាដូចគ្នាបងប្អូនទាំងអស់គ្នាប្រសិនជាយើងប្រើ the same ណាយើងមើលខាងលើនេះវិញខ្ញុំដាក់ពាក្យ the same ហើយ as នេះគឺខ្ញុំបិទវងកញ្ចក់មានន័យថានៅក្នុងករណីនេះគឺពាក្យas នេះគឺយើងអាចប្រើក៏បានឬក៏មិនបាច់ប្រើវាក៏បានដែរអញ្ចឹងយើងមើលនៅក្នុងឧទាហរណ៍ទី1នេះខ្ញុំដាក់ថា A and B are the same មានន័យថា A ហើយនិង B នឹងគឺដូចគ្នាអញ្ចឹងឥឡូវនេះគឺខ្ញុំអត់ប្រើពាក្យ as មកទេតោះឥឡូវយើងមើលនេះគឺឧទាហរណ៍ទី2ណាគឺខ្ញុំដាក់ថា A is the same as B អញ្ចឹងកន្លែងនេះមានន័យថា A គឺដូចគ្នាជាមួយនឹង B អញ្ចឹង A ដូចគ្នាជាមួយនឹង B អញ្ចឹងកាលណាបើយើងទៅសេជាទម្រង់ដូចនេះគឺយើងត្រូវទៅប្រើ as ហើយណាអញ្ចឹងមានន័យថា A is អញ្ចឹងបន្ទាប់ពីទៅ B យើងដាក់ A is the same as B មានន័យថា A គឺដូចជាមួយនឹង B ដែរអញ្ចឹងសរុបមកវិញកាលណាយើងប្រើ the same as នេះឬក៏ the same មានន័យថាយើងសម្គាល់ថាវត្ថុពីរនោះឬក៏មនុស្សពីរនោះគឺដូចគ្នាបេះដាក់តែម្ដងតោះឥឡូវយើងចូលទៅដល់មួយចំណុចទៀតណាអូខេនៅចំណុចនេះគឺខ្ញុំបង្ហាញតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យ the similar to ម្ដងthe similar to បើនៅក្នុងភាសាខ្មែរយើងប្រែថាស្រដៀងណាស្រដៀងទៅនឹងហើយយើងមើលបងប្អូនទាំងអស់គ្នានៅពាក្យ similar នេះខ្ញុំប្រើដូចជាពាក្យ the same ដែរមានន័យថាគឺ to ខ្ញុំដាក់នៅក្នុងវងកញ្ចក់កាលណាខ្ញុំដាក់នៅក្នុងវងកញ្ចក់ដូចនេះមានន័យថាយើងអាចប្រើ to យើងអាចប្រើ to ក៏បានឬក៏មិនបាច់ប្រើ to ក៏បានដែរអូខេឥឡូវនេះយើងមើលទាំងអស់គ្នានៅក្នុងរូបភាព C ហើយនិងរូបភាព D នេះទាំងអស់គ្នាណាឥឡូវយើងមើលនៅក្នុងរូបភាព C ហើយនិងរូបភាព D នេះគឺរូបភាពទាំងពីរនេះគឺវាមានលក្ខណៈស្រដៀងគ្នាមានន័យថាវាជិតដូចគ្នាដែរប៉ុន្តែវាអត់ដូចគ្នាបែបដាក់ទេអញ្ចឹងកាលណាវត្ថុពីរឬក៏អ្វីពីរដែលមានរូបរាងប្រហាក់ប្រហែលគ្នាដូច្នេះគឺគេប្រើពាក្យថា similar to ហើយណាតោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍នេះទាំងអស់គ្នាអញ្ចឹងគឺខ្ញុំដាក់ថា A and D C and D are similar ឃើញទេអញ្ចឹង C and D are similar មានន័យថា C ហើយនិង D ហ្នឹងគឺវាស្រដៀងគ្នាឬក៏ជិតដូចគ្នាអញ្ចឹងកាលណាយើងប្រើពាក្យ similar គឺមានន័យថាខណៈប្រហាក់ប្រហែលគ្នាទេណាអត់ដូចគ្នាទេអូខេ
មួយទៀតឬក៏យើងអាចទៅសេបានម្យ៉ាងទៀតយើងអាចនិយាយថា C is similar to D ចឹងក៏បានដែរណា C is similar to D មានន័យថា C គឺវាស្រដៀងទៅនឹង D ដែរអូខេចឹងគឺយើងអាចប្រើដូចនេះបានណាតោះឥឡូវយើងចូលទៅដល់មួយទៀតគឺរបៀបនៅក្នុងការប្រើប្រាស់ពាក្យ different from ម្ដងជាងពាក្យ different from នេះយើងប្រែមកថាផ្សេងពីគ្នាឬក៏ផ្ទុយពីគ្នា different from មានន័យថាផ្សេងពីគ្នាឬក៏ផ្ទុយពីគ្នាឥឡូវនេះគឺយើងមើលនៅក្នុងរូបភាពនេះទាំងអស់គ្នាយើងមើលនៅក្នុងរូបភាពទី1គឺមានលក្ខណៈជារង្វង់ហើយរូបភាពទី2នេះវាមានលក្ខណៈជាចតុកមានលក្ខណៈជាត្រីកោណកែងណាsorry នេះជាចតុកោណកែងខ្ញុំមិនសូវដឹងច្បាស់ទេប៉ុន្តែគ្រាន់តែយើងមើលនៅក្នុងរូបភាពទាំងពីរនេះគឺវាមានលក្ខណៈផ្សេងគ្នាដាច់តែម្ដងណាអញ្ចឹងមានន័យថាបើយើងគិតទៅមានន័យថា E ហើយនឹង F មានន័យថាវាផ្សេងពីគ្នាឃើញរូបភាពហ្នឹងណាអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាតើយើងទៅសេដល់របៀបណានេះតោះឥឡូវយើងមើលក្នុងឧទាហរណ៍អញ្ចឹងគឺខ្ញុំដាក់ថា E and F are different E and S are different មានន័យថា E ហើយនឹង F គឺវាមានភាពផ្សេងគ្នាឬក៏គឺវាផ្សេងពីគ្នាអញ្ចឹងដោយសារយើងមើលរូបភាពយើងដឹងហើយពីរហ្នឹងគឺវាមានភាពផ្សេងគ្នាអូខេតោះចូលដល់ចំណុចមួយទៀតគឺខ្ញុំដាក់ថា E is different from F yeah E is different from S មានន័យថា E គឺផ្សេងពី F ឃើញទេអញ្ចឹងមានន័យ E ហ្នឹងគឺផ្សេងពី F ឬក៏ផ្ទុយពី F អូខេឥឡូវនេះបងប្អូនទាំងអស់គ្នាគឺតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យទាំង3នេះខ្ញុំសង្ឃឹមថាបងប្អូននឹងអាចយល់ហើយព្រោះមេរៀននេះវាមិនសូវជាបាក់បានទេណាគឺបងប្អូនអាចមើលរូបភាពហើយនឹងប្រៀបធៀបបើសិនជារូបភាពនឹងវាដូចគ្នាមានន័យថាយើងប្រើពាក្យ the same as ហើយបើសិនជារូបភាពនឹងវាប្រហាក់ប្រហែលគ្នាយើងអាចប្រើពាក្យថា similar to ប្រសិនបើរូបភាពនឹងផ្សេងចេញពីគ្នាដាច់គឺយើងអាចប្រើពាក្យ different from អូខេឥឡូវនេះបន្ទាប់ពីបងប្អូនបានសិក្សាចប់តាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យទាំង3នេះហើយណាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមិនទាន់បានជួយចុច share ឬក៏ជួយចុច like ទេបងប្អូនអាចជួយចុចផងដើម្បីចែករំលែកនៅចំណេះដឹងបន្តិចបន្តួចរបស់ខ្ញុំនេះទៅកាន់បងប្អូនយើងផ្សេងទៀតដែលគាត់ចង់ចេះចង់ដឹងភាសាអង់គ្លេសដូចជាបងប្អូនដែរអញ្ចឹងពេលនេះគឺខ្ញុំសូមអរគុណហើយសម្រាប់ការយកចិត្តទុកដាក់សិក្សានៅក្នុង channel បង្រៀនភាសាអង់គ្លេសរបស់ខ្ញុំបាទ